ដឡៃសិស្សផ្នែកខ្សែភាពយន្តចំនួន10នាក់នៅក្នុងអង្គការ PSE បង្ហាញសមត្ថភាពចំពោះមុខផលិតកម្មមកពីផលិតកម្មនានាសារៈសំខាន់ផ្លែត្រសក់ត្រសក់គឺជាបន្លែមួយប្រភេទមានអត្ថប្រយោជន៍ជាច្រើនចំពោះសុខភាពដែលយើងអាចទទួលទានបានទាំងឆៅនិងឆ្អិននៅក្នុងផ្លែត្រសក់មានជាតិខ្លាញ់និងកាឡូរីទាបប៉ុន្តែមានជាតិរ៉ែនិងវីតាមីនច្រើនត្រសក់គឺជាបន្លែមួយប្រភេទដែលគេនិយមប្រើប្រាស់បំផុតក្នុងចំណីអាហារនានាព្រោះវាត្រជាក់មានរសជាតិផ្អែមណាមួយទៀតក៏មានតម្លៃថោកងាយស្រួលក្នុងការរកជាវផងដែរបន្លែមួយប្រភេទនេះវាសម្បូរនៅក្នុងប្រទេសយើងលោកអ្នកក៏អាចនឹងទទួលបានអត្ថប្រយោជន៍ពីផ្លែត្រសក់បានដោយការគៀបយកទឹកមកពីសាព្រោះអាចជួយរក្សានៅវីតាមីនជាច្រើនឲ្យនៅដូចដើមដែលវាផ្ទុយពីការចំអិនព្រោះវាអាចកាត់បន្ថយឬបំផ្លាញសារធាតុចិញ្ចឹមជាច្រើនការគៀបយកតែទឹកនោះជាតិទឹករបស់ត្រសក់នឹងជួយបង្កើនកម្រិតជាតិទឹកក្នុងខ្លួនដែលជួយរក្សារាងកាយឲ្យមានសំណើមល្អនិងកាត់បន្ថយការហើមពោះទឹកត្រសក់អាចជួយកាត់បន្ថយជាតិអាស៊ីតក្នុងរាងកាយជួយសម្រួលការធ្វើទុកនៃជំងឺដំបៅក្រពះនិងការរំខានផ្សេងៗដែលបង្កឡើងដោយកម្រិត pH នៅក្នុងរាងកាយទឹកត្រសក់មានឥទ្ធិពលនៃការបញ្ចុះកម្ដៅហើយក៏ជារូបមន្តមួយដែលមានប្រសិទ្ធភាពខ្ពស់សម្រាប់អ្នកដែលក្តៅខ្លួនបញ្ចេញជាតិពុលពីក្នុងខ្លួនជួយឲ្យអញ្ចាញធ្មេញឆាប់ជាសះស្បើយពីជំងឺនិងធ្វើឲ្យមាត់មានភាពស្រស់ថ្លាត្រសក់ក្រៅពីប្រើប្រាស់សម្រាប់ទទួលទានក៏នៅមានប្រយោជន៍ដល់រាងកាយនិងអាចយកទៅកែច្នៃសម្រាប់ផលប្រយោជន៍នៅលើស្បែកបានទៀតនៅក្នុងផ្លែត្រសក់មានទឹកជាធាតុផ្សំដល់ទៅ 96% ដែលធ្វើឲ្យមានគុណសម្បត្តិសម្រាប់បង្កើនភាពស្រស់ស្រាយក្រៅពីនេះថែមទាំងមានវីតាមីន C, កាល់ស្យូមនិងប៉ូតាស្យូមដែលសុទ្ធសឹងធ្វើឲ្យស្បែកមានសុខភាពល្អត្រសក់អាចកម្ចាត់មុនលើផ្ទៃមុខបានដោយប្រើប្រាស់សាច់ត្រសក់ដែលចិតជាបន្ទះស្ដើងស្ដើងយកមកបិទលើផ្ទៃមុខបន្ទាប់មកទុកចោលរយៈពេល10ទៅ20នាទីគឺអាចការពារការកើតមុននិងមុខមុនខ្មៅបានប្រសិនបើអនុវត្តឲ្យបានញឹកញាប់ឬយកទៅបុកឲ្យម៉ត់រួចច្រោះយកតែទឹកទៅដុសលាបលើដងខ្លួននឹងធ្វើឲ្យស្បែកស្រស់ស្អាតមានសំណើមមិនស្ងួតបែកស្រកាសម្រាប់សម្បករបស់ផ្លែត្រសក់សម្បូរទៅដោយវីតាមីន A ចំណែកសាច់របស់វាក៏សម្បូរទៅដោយវីតាមីន A និងវីតាមីន C ក៏ដូចជា Folate ម៉ាញ៉េស្យូមកាល់ស្យូមនិងអង់ទីអុកស៊ីដង់ផ្សេងទៀតត្រសក់អាចទ្រទ្រង់វីតាមីនទាំងអស់ដែលរាងកាយត្រូវការក្នុងមួយថ្ងៃមួយថ្ងៃនោះបានក្នុងការទទួលទានត្រសក់មុនពេលចូលគេងនៅពេលយប់អាចជួយកាត់បន្ថយអាការៈឈឺក្បាលនៅពេលព្រឹកបានទៀតត្រសក់ផ្ទុកទៅដោយវីតាមីន B សម្រាប់ជួយជំនួសដល់ជីវជាតិសំខាន់សំខាន់ជាច្រើនត្រសក់មានសមាសធាតុប្រឆាំងនឹងការរលាកស្បែកផ្សេងៗហើយក៏អាចជួយកាត់បន្ថយអាការៈហើមភ្នែកបានថែមទៀតផងគ្រាន់តែលោកអ្នកចិត្តត្រសក់ជាបន្ទះស្ដាងស្ដើងហើយយកមកដាក់ពីលើភ្នែកជាការស្រេចសារធាតុស៊ីលីកូននិងសុលភួរដែលមាននៅក្នុងត្រសក់អាចជួយធ្វើឲ្យផ្នែកសរសៃសក់របស់លោកអ្នកឆាប់លូតលាស់បានយ៉ាងល្អត្រសក់អាចជួយកាត់បន្ថយការប្រឈមនឹងជំងឺមហារីកបានច្រើនប្រភេទដូចជាមហារីកសុដន់មហារីកក្រពេញអូវែមហារីកក្រពេញប្រូស្តាតនិងមហារីកស្បូនផ្លែត្រសក់ថែមទាំងមានប្រយោជន៍ដល់កែវភ្នែកលោកអ្នកមានអាការៈរមាស់ផ្សាភ្នែកឬហើមភ្នែកត្រូវយកត្រសក់ Classe ហាន់ជាបន្ទះស្ដើងៗដាក់បិទលើភ្នែកហើយគេងរយៈពេលប្រហែល10នាទីនឹងជួយលើកស្ទួយភ្នែកឲ្យមានសភាពស្រស់ស្រាយព្រោះផ្លែត្រសក់មានវីតាមីននិងរ៉ែខនិកខ្ពស់ថែមទាំងជួយបន្ថយអាការៈចុករោយនៃកែវភ្នែកសម្រាប់អ្នកដែលត្រូវប្រើភ្នែកក្នុងការសម្លឹងរយៈពេលយូរឬទទួលរងធូលីឬផ្សែងផ្សេងៗជាដើមផ្លែត្រសក់ផ្ទុកទៅដោយជាតិប៉ូតាស្យូមម៉ាញ៉េស្យូមនិងជាតិសរសៃដែលវាមានប្រយោជន៍ក្នុងការគ្រប់គ្រងសម្ពាធឈាមត្រសក់អាចគ្រប់គ្រងទាំងសម្ពាធឈាមខ្វះនិងសម្ពាធឈាមលើសត្រសក់អាចជួយធ្វើឲ្យក្រចកនិងសក់រលោងបានដោយសារតែវាផ្ទុកទៅដោយជាតិរ៉ែមួយប្រភេទឈ្មោះថាស៊ីលីកាសម្រាប់ធ្វើឲ្យសក់កាន់តែរឹងមាំនិងភ្លឺរលោងត្រសក់ជួយបន្ថយកម្រិតអាស៊ីតអ៊ុយរិកនិងថែរក្សាតម្រងនោមឲ្យបំពេញមុខងារបានយ៉ាងល្អ
ត្រសក់មានប្រសិទ្ធភាពក្នុងការបង្ការប្រឆាំងជំងឺមហារីកនិងទឹកនោមផ្អែមដោយសារក្នុងផ្លែត្រសក់មានផ្ទុកដោយហ្សែនពិសេសពីរប្រភេទគឺ BI និង BT ដែលរសជាតិល្វីងក្នុងត្រសក់តាមលទ្ធផលស្រាវជ្រាវនោះហ្សែនទទួលភារៈបង្ការរសជាតិល្វីងនេះត្រូវបានចាត់ទុកថាមានលទ្ធភាពព្យាបាលមហារីកនិងទឹកនោមផ្អែម ត្រសក់អាចជួយបំបាត់ក្លិនមាត់មិនល្អដោយគ្រាន់តែយកត្រសក់មួយចំណិតមកជូតសង្កត់នៅលើអញ្ចាញធ្មេញរបស់លោកអ្នកការធ្វើដូច្នេះអាចជួយឲ្យមាត់មានសភាពស្រស់ថ្លានិងក្លិនល្អទោះបីជាត្រសក់មានសារៈសំខាន់ក៏ពិតមែនប៉ុន្តែលោកអ្នកមិនគួរទទួលទានឲ្យច្រើនហួសកម្រិតនោះទេ ព្រោះនឹងអាចធ្វើឲ្យបាត់បង់ទឹកនៅក្នុងខ្លួនយ៉ាងធ្ងន់ធ្ងរដោយសារត្រសក់មានលក្ខណៈជួយឲ្យងាយស្រួលក្នុងការបត់ចង្ទូច